សូមជម្រាបសួរលោកគ្រូសួស្តីអ្នកទាំងអស់គ្នាលេខខ្សែស្របស់ខ្ញុំគឺ 36 56 47 និងលេខកូដសាលារបស់ខ្ញុំគឺ 3 14 ថ្ងៃនេះខ្ញុំមានកិត្តិយសណាស់ដែលបានមានឱកាសក្នុងការធ្វើបទបង្ហាញអំពីការបែកបាក់សម័យលង្វែកនៅឆ្នាំ 1718 រាជធានីនៃប្រទេសកម្ពុជាបានផ្លាស់ប្តូរជាច្រើនកន្លែងវិលចុះវិលឡើងពីទីក្រុងអង្គរទៅទួលបាសានចតុមុខនិងលង្វែក សម័យលង្វែកជាសម័យក្រោយពីរជ្ជកាលព្រះបាទពញាយ៉ាតមានចម្បាំងជាច្រើនលើកច្រើនសារនិងចាញ់កលប្រទេសជិតខាងនៅពេលនោះស្ដេចកនបានធ្វើសង្គ្រាមជាមួយព្រះបាទស្រីសុគន្ធនៅបន្ទាយស្ទឹងសែនក្រុងអយុធ្យានៅពេលដែលសង្គ្រាមកំពុងកើតឡើងប្រជានុរាស្ត្រតែងតាំងព្រះបាទអង្គចន្ទរាជាដែលត្រូវជាអនុជប្រើរបស់ព្រះបាទស្រីសុគន្ធឲ្យសោយរាជ្យនៅពេលដែលស្ដេចកនបានធ្វើគុតព្រះបិតារបស់ខ្លួនព្រះបាទ អង្គចន្ទរាជារកមជ្ឈបាយមករំដោះរាជបល្ល័ង្កហើយឡើងគ្រងរាជនៅគ្រិស្តសករាជ1516នៅឆ្នាំ1526ស្ដេចកនត្រូវបានចាប់សម្លាប់ចោលដោយព្រះបាទអង្គចន្ទរាជាទ្រង់ជាស្ដេចសឹកសង្គ្រាមដោះល្បីល្បាញក្នុងសតវត្សទី16ព្រោះព្រះអង្គបានរំដោះទឹកដីខ្មែរពីចោលឈ្លានពានសៀមរហូតដល់ក្រុងអយុធ្យា នៅឆ្នាំ1523ទ្រង់សັບព្រះរាជហឫទ័យឲ្យគេសាងសង់បន្ទាយលង្វែកបន្ទាយលង្វែកមានកំពែងការពារ5ជាន់ដែលដាក់សុទ្ធតែកំភ្លើងវែងក្នុងនោះមានរបងឫស្សីយ៉ាងក្រាស់កម្រាស់2សិនពោលគឺ160ម៉ែត្របន្ទាយលង្វែកមានទទឹង2គីឡូម៉ែត្រនិងបណ្ដោយ3គីឡូម៉ែត្រពោលគឺ5គីឡូម៉ែត្រក្រឡាដែលត្រូវចំណាយពេលសាងសង់អស់រយៈពេល3ឆ្នាំ ព្រះបាទចន្ទរាជាសោយទីមង្គតនៅឆ្នាំ1566នៅក្នុងក្រុងលង្វែកហើយព្រះបាទបរមរាជាដែលជាបុត្រទី2របស់ព្រះអង្គជាអ្នកបន្តរាជវង្សទ្រង់បានគៀបសង្កត់សៀមឲ្យប្រគល់ខេត្តនគររាជសីមាចន្ទបុរីនិងមជ្ឈមបុរីឲ្យខ្មែរវិញនៅពេលដែលទ្រង់សោយទីមង្គតព្រះបាទសត្តតិមួយត្រូវបានសោយរាជបន្តប៉ុន្តែ ប្រទេសកម្ពុជាបានបាត់បង់ឥទ្ធិពលនិងសិទ្ធិអំណាចស្ទើរតែទាំងស្រុងពីអាស៊ីអាគ្នេយ៍ក្រោមការដឹកនាំរបស់ព្រះអង្គទ្រង់បានដាក់រាជឲ្យបុត្រច្បងរបស់ខ្លួនដែលមានព្រះជន្មតាំតែ16ព្រះវស្សាព្រះនាមព្រះបាទជ័យជេស្ថាទី1តែសារទ្រង់គ្មានតម្រេះនឹងវិបត្តិរាជវង្សានុវង្សបានធ្វើឲ្យសៀមដែលមានគំនុំមកលើកទ័ពពីលោកចុះក្រុងលង្វែក នៅឆ្នាំ1583សៀមលើកទ័ពចូលទន្ទ្រានខ្មែរយ៉ាងកំរោដែលបានលេបយកខេត្តបន្ទាយមានជ័យបាត់ដំបងពោធិ៍សាត់និងហុំព័ទ្ធបន្ទាយលង្វែកសៀមវាយព័ទ្ធបន្ទាយលង្វែកបីខែតែមិនបានសម្រេចដោយសារកម្រាស់នៃរបងឫស្សីដ៏ក្រាស់ខ្មឹកហេតុដូច្នេះហើយសៀមបានប្រាកដល្បិចបាច់ប្រាក់ដួងចូលក្នុងកុំឫស្សី តែហេតុឃើញប្រាក់ប្រជារាស្ត្រខ្មែរបានកាប់ឆ្ការកុំឫស្សីដើម្បីយកប្រាក់ទាំងនោះទោះតែរិចរិលកុំឫស្សីអស់នៅឆ្នាំ1576ដែលដឹងថារិស្សីរិចរិលសៀមបានលើកទ័ពមកម្ដងទៀតហើយសម្រេចក្នុងបំណងកំទេចបន្ទាយលង្វែកពួកសៀមបានប្រមូលយកព្រះគោព្រះកែវនិងទ្រព្យសម្បត្តិក្បួនខ្នាតទាំងអស់បានទៅស្រុកសៀមខ្មែរបានបាត់បង់កេតនភណ្ឌជាតិ អ្នកប្រាជ្ញបណ្ឌិតហើយវប្បធម៌ខ្មែរក៏ត្រូវបានសៀមឆក់ប្លន់យកទៅដោយអ្វីដែលយើងបានឃើញសពថ្ងៃនេះសពថ្ងៃនេះទីក្រុងលង្វែកស្ថិតនៅទីខាងជើងក្នុងខេត្តកំពង់ចាមប្រមាណ 52 គីឡូម៉ែត្រពីរាជធានីភ្នំពេញអ្វីដែលបានសល់ទុកគឺវត្តបុរាណមួយឈ្មោះវត្តត្រឡែងកែងវត្តនេះជាបេះដូងរាជធានីលង្វែកនៅក្នុងវត្តនេះមានព្រះពុទ្ធបដិមាកម្ពស់ 18 ម៉ែត្រ មានប្រកាសបួនជាវត្ថុសិរីមង្គលដើម្បីការពារទីក្រុងលង្វែកប៉ុន្តែពួកសៀមពេលវាបំបែកបន្ទាយលង្វែកបានបំផ្លាញចោលសពថ្ងៃនៅសល់តែព្រះបាទទុកគ្រាន់តែជាតំណាងតែប៉ុណ្ណោះសម័យលង្វែកបានសល់បញ្ជាក់ឲ្យឃើញពីការបែកបាក់សាមគ្គីរបស់រាជវង្សានុវង្សខ្មែរនិងការឈ្លានពានរបស់ប្រទេសជិតខាងមកលើប្រទេសកម្ពុជាក្នុងនាមខ្ញុំជាកូនខ្មែរមួយរូបខ្ញុំមានអារម្មណ៍សោកស្ដាយណាស់ ដែលខ្មែរមិនចេះសាមគ្គីគ្នាការពារវប្បធម៌និងកេតនភណ្ឌជាតិរបស់ខ្លួនខ្ញុំសង្ឃឹមយ៉ាងមុតមាំថាខ្មែរនឹងចងចាំនៅប្រវត្តិសាស្ត្រនេះហើយនឹងរួបរួមគ្នាខិតខំកសាងប្រទេសជាតិសម្រាប់កូនចៅជំនាន់ក្រោយបន្តទៀតសូមអរគុណចំពោះអ្នកទាំងអស់គ្នាដែលបានតាមដានស្ដាប់នៃបទបង្ហាញរបស់ខ្ញុំសូមអរគុណ